ដល់ហើយយើងលេខមកមើលទំព័រថ្មីរបស់យើងគឺទំព័រទី58នៅមេរៀនទី8ដដែលទេប៉ុន្តែចំណងជើងថ្មីណាគឺ les loisirs des français ណាពេលទំនេររបស់ប្រជាជនបារាំងឬក៏យើងអាចបកមកយ៉ាងទៀតថាតើនៅជនជាតិបារាំងចំណងចំណូលចិត្តគាត់នឹងចូលចិត្តអីគេអូខេអញ្ចឹងយើងឃើញអត្ថបទមួយគេដាក់ថា les français sortent souvent pour visiter un musée un monument aller au spectacle concert cirque théâtre cinéma អញ្ចឹងមកកថាខណ្ឌហ្នឹងគេบอกថាប្រជាជនបារាំងតែងតែចេញក្រៅដើម្បីទៅទស្សនានៅសារមន្ទីរតាម monument ហ្នឹងដូចវាមានឯករាជ្យអញ្ចឹងណាតាមហ្នឹងហើយមួយទៀតហ្នឹងគឺទៅ spectacle ទៅមើលល្ខោនណាដូចជាមានទៅមើលសៀកទៅមើលល្ខោនទៅមើលកុនឬក៏ទៅមើលការប្រគំតន្ត្រីចឹងបន្តមកទៀតគេដាក់ថា les français sont très sportifs មានន័យថាប្រជាជនបារាំងសុទ្ធសឹងតែជាអ្នកចូលចិត្តកីឡាចូលចិត្តលេងកីឡា ils aiment faire de la randonnée មានតែចូលចិត្តផងដែរនេះគឺការឡើងភ្នំកីឡាឡើងភ្នំណា du vélo កីឡាជិះកង់ de la natation កីឡាហែលទឹក du ski et de la course à pied លេង ski និងការដើរដោយជើងមានដើរថ្មើរជើងណាចឹងក៏ជាកីឡារបស់គេដែរ les français font aussi du football ហើយប្រជាជនបារាំងក៏លេងផងដែរនៅកីឡាបាល់ទាត់បាល់ tennis កីឡា tennis វាកូនបាល់ហ្នឹង du basket ou du rugby à la maison les français aiment beaucoup regarder la télévision écouter de la musique et lire des livres ហើយបើសិនជានៅផ្ទះវិញពួកគេចូលចិត្តមើលទូរទស្សន៍ស្ដាប់តន្ត្រីហើយនឹងអានសៀវភៅនេះគឺជាទម្លាប់រស់នៅរបស់ប្រជាជនបារាំងអញ្ចឹងយើងក៏លេខមកមើលខាងឆ្វេងដៃគេដាក់ថាជាភាសាខ្មែរថាការកំសាន្តរបស់ជនជាតិបារាំងណាដែលបារាំងចូលចិត្តការកំសាន្តណាអញ្ចឹងអក្សរវាមិនសូវច្បាស់ទេប៉ុន្តែយើងអាចមើលស្គាល់ខ្ញុំអានអ្នកខ្ញុំស្ដាប់ទី1គេដាក់ថា faire une randonnée មានន័យថាការឡើងភ្នំ 11% ណាជាភាគរយណា aller à un concert 12% aller au cirque ដែលយើងចំណាំហៅទៅមើលសៀកណាខ្មែរយើងហៅសៀកណា 13% voir une exportation 25% exportation ហ្នឹងតាំងពីពណ៌ណា aller au spectacle ទៅមើលរឿងល្ខោនណារោងល្ខោនហ្នឹងគឺ 35% visiter un musée un monument ណាទៅកន្លែងប្រវត្តិសាស្ត្រឬក៏ទៅសារមន្ទីរហ្នឹង 35% faire du bricolage ហ្នឹងជួសជុលតុទូកៅអីផ្ទះដែលវាបាក់បែកខូចអីចឹងណាជួសជុលហ្នឹងណាអញ្ចឹង 50% ហើយ aller au cinéma ទៅមើលកុនហ្នឹងគឺ 57% ហើយ faire du sport លេងកីឡាហ្នឹង 80% ចឹងទាំងអស់នេះគឺជា les loisirs des français មានថាចំណងចំណូលចិត្តរបស់ប្រជាជនបារាំងអូខេឥឡូវខាងក្រោមយើងឃើញរូប4ហើយមានអក្សរ4ដែរណា aller au spectacle នេះឃើញទេឃើញគេដាក់រូបល្ខោនណាចឹង visiter un musée នេះឃើញមានរូបផ្ទាំងគំនូរផ្ទាំងអីហ្នឹងគឺនៅក្នុងសារមន្ទីរហើយចឹង faire du sport អានេះកីឡានេះយើងមិនដឹងថាកីឡា yoga ឬក៏ស្អីទេយើងមិនដឹងដែរណាចឹង faire une randonnée នេះគឺការឡើងភ្នំគឺមានស្ពាយមានទឹកមានតង់មានអីហ្នឹងគេជប់ទៅណាគេគេងទៅហ្នឹងណាចឹងនេះជាទម្លាប់របស់ប្រជាជនបារាំងណាអញ្ចឹងយើងក៏លេខមកមើលទៅពតទី59គេដាក់ថា bon anniversaire មានថារីករាយថ្ងៃកំណើតអញ្ចឹងមេរៀនទី9ណា leçons 9អញ្ចឹងមេរៀនទី8យើងចប់ត្រឹមនេះយើងចូលទៅដល់មេរៀនទី9ណាឈានដល់មេរៀនទី9អូខេអញ្ចឹងយើងឃើញថាសន្ទនាយើងចាប់ផ្ដើមទៀតហើយគេដាក់ថា ta maison est belle អូផ្ទះឯងស្អាតដល់ហើយ et elle est très grande ហើយក៏ធំទៀតតែឯងស្អាតហើយធំទៀត oui notre maison est très grande ត្រូវហើយផ្ទះពួកយើងធំផ្ទះខ្ញុំធំ j'habite avec mes parents ខ្ញុំរស់នៅជាមួយនឹងឪពុកម្ដាយរបស់ខ្ញុំ mes 4 frères et sœurs ហើយនឹងបងប្អូនប្រុសខ្ញុំហ្នឹង4នាក់រួមទាំង
បងប្រុសបងស្រីម្នាក់ et aussi avec mes grands-parents ហើយក៏រួមជាមួយនឹងលោកតាលោកយាយរបស់ខ្ញុំផងដែរអញ្ចឹងផ្ទះគេធំបើជាសមាជិករបស់គេហ្នឹងក៏ច្រើនដែរណា Bon anniversaire ពិសិដ្ឋអូរីកថ្ងៃកំណើតពិសិដ្ឋ Tiens j'ai un cadeau pour toi ណែខ្ញុំមានកាដូមួយសម្រាប់ឯងណាខ្ញុំមានវត្ថុអនុស្សាវរីយ៍មួយសម្រាប់ឯងណា Oh j'aime beaucoup cette chemise អូយខ្ញុំចូលចិត្តអាវនឹងមែនតើនេះ Merci beaucoup Devi អូយអរគុណហើយ Devi អរគុណច្រើន Tu es très gentil អូយឯងពិតជាចិត្តបានមែន Devi អូខេអញ្ចឹងទៅបន្តទៀតណា J'aime bien ta photo C'est qui là អញ្ចឹងគេថាខ្ញុំចូលចិត្តរូបថតនឹងដល់ហើយ Devi ណាគេនោះណា C'est ma grande sœur បងស្រីធំរបស់ខ្ញុំ Elle étudie le droit de l'université à l'université ហើយគាត់ឥឡូវនេះគាត់រៀនច្បាប់នៅសាកលវិទ្យាល័យនោះ Aujourd'hui elle se promène au marché Soya ហើយថ្ងៃហ្នឹងគាត់ដើរផ្សារ Soya គាត់ទៅដើរលេងនៅផ្សារ Soya នោះ Et là ហើយចុះនេះ Qui est ce ហើយណាគេនោះ Elle នាង C'est ma tante គឺជាម្ដាយមីងរបស់ខ្ញុំ Elle est coiffeuse គាត់ជាកាត់សក់ Elle travaille à Paris នាងធ្វើការនៅ Paris គាត់ហ្នឹងមិនគាត់រស់នៅប៉ារីសនាងធ្វើគាត់ហ្នឹងទៅធ្វើការនៅទីក្រុងប៉ារីសណាហើយ Et elle fait de la danse ហើយគាត់ចូលចិត្តរាំណាចាំន័យថាគេតនីហ្នឹងគាត់តនីពីការងាររបស់គាត់ហ្នឹងគាត់រៀនរាំនៅតាម club មួយចំនួនហ្នឹងទៅណាអូខេបន្តទៀតគេថា C'est ta chambre ទាំងទេវីគេសួរណាបន្ទប់ឯងមែន Non Ce n'est pas ma chambre មែនបន្ទប់ខ្ញុំទេ C'est la chambre de mes petites sœurs គឺជាបន្ទប់បងប្អូនតូចស្រីតូចរបស់ខ្ញុំតា J'adore le poster អូខ្ញុំចូលចិត្តអាខិត្តប័ណ្ណនោះដល់ Qui est ce ណាគេនោះ C'est Céline Dion គឺ Céline Dion un chanteur canadien ហើយជាអ្នកចម្រៀងស្រីរបស់ប្រទេសកាណាដា Mes sœurs adorent écouter de la musique écouter de la musique បងស្រីរបស់ខ្ញុំហ្នឹងចូលចិត្តស្ដាប់ចម្រៀងអូខេនេះគឺជាកិច្ចសន្ទនាដែលអ្នកគ្នាអាចរៀនបាននៅមេរៀនទី9ហើយចំណងជើងធំៗគេគឺ Bon anniversaire រីករាយថ្ងៃកំណើតណាហើយមេរៀនយើងចប់ត្រឹមនេះណាចប់ត្រឹមនឹងសិនផ្នែកដំបូងនៃមេរៀនទី9ហើយយើងនឹងជួបគ្នាថ្ងៃស្អែកណា Merci à demain